សូមជូនរឿងស្នាមខ្វាក់ដាក់ទោសឃាតករភាគទី9សីមាធ្វើមុខចង់យំបន្តិចចង់សើចបន្តិចដូចជាពិបាកមើលណាស់ធ្វើឲ្យសុពណ៌ទេវីនិងម៉ែមេដោះឆ្ងល់ខ្លាំងណាស់ស្នើជើងដែរចូលមកហើយសីមាមិនច្រឡំទេប្រកាសជាកំឡោះសង្ហាតែនឹងធ្លាប់ប្រមាថមើលងាយគេជាបរិសុទ្ធដែលមានគុណជួយស្រង់ជីវិតនាងពីក្នុងទឹកគង្គាស្លៀកសម្លៀកបំពាក់សកលពណ៌ខៀវស្លាកដៃមាសបារាំងចិញ្ចៀនផ្លាទីនពស់ដែលមានភ្នែកដាំពេជ្រមួយគ្រាប់យ៉ាងធំពាក់ស្បែកជើងគ្លុបខ្មៅដើរចូលមកក្នុងផ្ទះទឹកមុខរបស់គេដូចជាស្ងប់ព្រោះតែសុពណ៌ទេវីមានគូសង្សារខុសពីក្តីបំណងរបស់គេសុពណ៌ទេវីញញឹមស្រស់ទទួលបងប្រុសដែលនាងគោរពដូចបងបង្កើតបងគង្គាថ្ងៃនេះអូនសូមណែនាំបងឲ្យស្គាល់នៅប្អូនស្រីដ៏សុភាពរៀបសារបស់អូនសូមបងទទួលរាប់អានយ៉ាងផងសីមាញញឹមញ័រខ្លួនចំប្រប់ងើបមុខសន្សឹមសន្សឹមមើលគេគង្គាដូចជាមិនសូវភ្ញាក់ប្រមាណទេនឹងវត្តមានរបស់ស្រីល្អនេះនៅក្នុងផ្ទះគេប្រុសគង្គាគិតថាថ្ងៃណាមួយសុពណ៌ទេវីប្រកាសជាជួបប្អូនស្រីរបស់នាងជាមិនខានឃើញមុខស្រីល្អចិត្តគង្គាដូចជាមិនប្រក្រតីសោះពាក្យផ្លែផ្កាម៉ាស់ដៀលនៅរងំក្នុងតាជាអ្នកកំឡោះងើបមុខសម្លឹងចាំភ័ក្រយ៉ាងមុតគេញួចស្មាបន្តិចដែរព្រោះស៊ីម៉ាស្អាតមិនចាញ់សុពណ៌ទេវីទេចិត្តពងគីអីក៏ខឹងខ្លាំងម្ល៉េះគេញញឹមចង់មាត់ពោលយ៉ាងសោះអក្រោះថាអូអូនទេវីមិនបាច់ណែនាំឲ្យបងស្គាល់ទេព្រោះបងស្គាល់មុនអូនទៅទៀតនៅនាងស៊ីម៉ាកំពូលអ្នកមានជាចវាយស្រីរបស់បងនោះថ្ងៃនេះបងមិនដឹងជាខ្យល់ចំណុះអីបាក់នាំនាងមកដល់ផ្ទះអ្នកក្រដោយខ្ញុំខ្ញុំពុំហ៊ាននិយាយឆ្លើយជាមួយអ្នកនាងទេព្រោះខ្លួនក្រខ្លាចនាំឲ្យអាប់អោនកតញ្ញូរបស់អ្នកនាងលោកកងគាស៊ីម៉ាងើបមុខសម្លឹងទឹកចិត្តដែលដាច់ស្រេចរបស់កងគាទឹកភ្នែកដូចដំពេចរមៀលធ្លាក់លើថ្ពាល់ស្រីនិយាយពំរួយសោះកងគាញញឹមស្រស់ហាក់ដូចជាចង់បញ្ជួយចិត្តស្រីគេមិននិយាយជាមួយនាងមែនអ្នកប្រុសសង្ហាជាទេវបុត្រស្នាដែលធ្វើឲ្យចិត្តរឹងរូសរបស់ស៊ីម៉ាចុះចាញ់យ៉ាងងាយគង្គាដើរចូលទៅក្នុងបន្ទប់បាត់ហើយម៉ែមេដោះនិងស្រីទេវីស្រឡាំងកាំងឯស៊ីម៉ាយំសសឹកតែនាងយំព្រោះអ្វីឈឺចិត្តនឹងសម្ដីរបស់គង្គាឬក៏ខឹងនឹងគង្គាដែលពំយល់ពីចិត្តរបស់ស្រីដែលទន់ជ្រាយដូចសម្លីនេះឲ្យចិត្តស្រីក្នុងវ័យ16ឆ្នាំតើអ្នកណាអាចស្មានចិត្តមនុស្សស្រីទើបនឹងពេញវ័យបានណាសុពណ៌ទេវីនិងម៉ែមេដោះប្រញាប់លួងលោមចាត់ភ្ញៀវក្រមុំក្មួយស្រីឈប់យំតាអំសំទោសចំនួនគង្គាទៅចោះគេមានពាក្យសម្ដីមិនគួរក៏បីសោះថ្ងៃនេះប្រហែលស្រវឹងស្រាទេហើយខ្ញុំក៏មិនខឹងនឹងគាត់ដែរអ្នកបងអំស្រីគាត់មានគុណលើរូបខ្ញុំធ្ងន់ណាស់បីដូចជាស្រង់ជីវិតខ្ញុំឲ្យរស់សារជាថ្មីម្ដងទៀតមួយជីវិតនេះខ្ញុំពុំអាចបំភ្លេចគុណរបស់គាត់ដែលមានចំពោះខ្ញុំទេគាត់ខឹងគាត់ស្អប់ខ្ញុំត្រូវណាស់ព្រោះខ្ញុំពុំស្គាល់ពីតម្លៃរបស់មនុស្សពិតទេណាបងនាងរតយមពូលែងរួចមិញមេដោះដកដង្ហើមធំឈប់យំទៅក្មួយស្រីគង្គាទន់ភ្លន់ណាស់សុពណ៌ទេវីនឹងអំចូលទៅក្នុងបន្ទប់គេហៅគេឲ្យចេញមកនិយាយលេងជាមួយក្មួយអញទាំងពីរល្អស្អាតដូចគ្នាត្រូវចេះស្រឡាញ់រាប់អានគ្នាណាស្រីទេវីងអែលស្មាប្អូនសម្លាញ់នាងអូននៅអង្គុយលេងសិនចុះបងនឹងម៉ែទៅក្នុងបន្ទប់បងគង្គាមួយផ្លែស៊ីម៉ាពុំទាន់បានឆ្លើយថាម៉េចផងសុពណ៌ទេវីនឹងម៉ែមេដោះក៏ចូលទៅក្នុងបន្ទប់គង្គាបានអ្នកកំឡោះដោះអាវធំ
ក្រវែងលើក្បាលដំណេកហើយគេប្រាស់ប្រានគេងទាំងខោអាវយកដៃគងថ្ងាស់ពុំដឹងជាមានបញ្ហាអ្វីត្រូវគិតខ្លះសពតទេវីមើលមុខម៉ែមេដោះរួចស្រីស្រដីថ្នាំថ្នាំថាហេតុអីក៏បងមានអកម្មកិរិយាបែបនេះដាក់នាងប្រហែលជាបងយល់ថានាងជាប្អូនស្រីរបស់ខ្ញុំហើយខ្ញុំមានចិត្តពេញចុកបន្សីជាមួយបងក៏មិនដឹងគង្គាក្រយ៉ាងរហ័សការបើលឺវិចាររបស់ស្រីពន្លកនាយសម្លឹងមុខទេវីមេនវីស្រីពូលទាំងអារូលថាអ្វីដែលនាងបានធ្វើចំពោះបងពីលើកមុននាងបានសារភាពថានាងខុសទាំងអស់ព្រោះនាងរស់នៅឃើញតែភាពបបោះអង្អែលលើកជើងនាងពុំស្គាល់តម្លៃពិតរបស់មនុស្សតែឥឡូវស៊ីម៉ាដឹងខ្លួនថាខុសហើយហេតុអ្វីក៏បងនៅតែស្អប់នាងទៀតគង្គាមានទឹកមុខប្រែប្រួលគេរៀបនឹងនិយាយហើយតែសពតីវីពូលទាំងស្រក់ទឹកភ្នែករហាមគុណបំណាច់ដែលបងជួយស្រង់នាងពីទឹកឲ្យមានកំណើតជាថ្មីទោះជីវិតនាងស្លាប់ទៅវិញក៏នាងពុំភ្លេចដែរបងគង្គាព្រោះតែឃើញបងមានចរិយាសុភាពរៀបសារនេះហើយបានជាប្អូនគោរពស្រឡាញ់បងចុះហេតុអីក៏បងមិនយល់ចិត្តប្អូនសោះអញ្ចឹងគង្គាហាក់ស្រាខ្លួនខ្ញាក់ខុសធម្មតាហេតុអីក៏អូនពោលពាក្យបែបនេះបងយល់ចិត្តណាស់តែអូនមិនយល់ចិត្តបងទេអូនច្របាច់បេះដូងបងខ្ទេចដោយម្រាមដៃទាំងពីរទេវីតើបងធ្វើបែបណាដើម្បីឲ្យសមនឹងចិត្តរបស់អូនបងត្រូវចេញទៅជួបនាងភ្លាមតើដូចជាកូនក្មេងមួយរូបដែលស្ដាប់បង្គាប់មាតាគង្គាដែលចេញទៅក្រៅភ្លាមស្ងាត់សូនស៊ីម៉ាចេញទៅបានហើយតើនាងចេញពីថ្មណាគង្គាឈរថ្មងគេរកពាក្យនិយាយគ្មានទេសពតទេវីនឹងម៉ែមេដោះក្រវីក្បាលរួចនៅស្ងៀមឈឹងម្នាក់ម្នាក់គ្មានពាក្យនិយាយថាដូចម្ដេចទេយូរណាស់ទើបម៉ែមេដោះពូលនាងតូចស៊ីម៉ាស័កសមនឹងកូនណាស់គង្គារូបសម្បត្តិនាងគួរជាទីពេញចិត្តនិងចរិយាសម្បត្តិម៉ែមើលទៅឃើញថាសមរម្យហើយកូនកូននៅទុកឲ្យក្តីអស់សង្ឃឹមរំរិតប្រាណដល់ណាទៀតផ្កាមួយគូនេះដូចគ្នាកូនបានមួយណាក៏មិនខុសបំណងណាឯងមានចិត្តក្រមិចក្រមាមជួយចិត្តលេងសើចច្រើនសមនឹងស៊ីម៉ាផងឯកូនវាតាសុភីប្រៀបសារអងអាចទន់ភ្លន់កាសៈសមនឹងទេវីដែរទេវតាមានផ្នែកមែនគូដៅគូប្រែងមនុស្សមិនឲ្យខុសគ្នាទេកូនពាក្យនេះធ្វើឲ្យគេហ៊ានមករកស៊ីម៉ាទាំងរាត្រីស្ងាត់គេមានវិបដិសារីយ៉ាងខ្លាំងចំពោះអកប្បកិរិយាដោយស្គមស្គងរបស់គេទៅលើនាងព្រឹកនេះណៃខាតគង្គាត្រឹមមកជប់ដើម្បីសារភាពកំហុសភ្នែកដ៏មុតស្រួយរបស់គេសម្លឹងឃើញច្បាស់ជាស៊ីម៉ាមានទឹកមុខក្រៀមស្រពោនបេះដូងរបស់គង្គាចាប់ផ្ដើមកំរើកដោយភ្នំភ្លើងមិនបង្អង់យូរនាយឡើងរបងផ្លោះចូលទៅក្នុងរបងវិមានរបស់ស្រីស្នេហ៍ចំហៀនជើងគេស្រាលហាក់ដូចជាសត្វបាសាស៊ីម៉ាប្រហែលចាប់ភ្លឹកទេឬអើស្រាប់តែស្រីងើបឡើងញ៉ាំប្រែទឹកមុខយ៉ាងរហ័សនាងឈរលែងកំរើកគង្គាក៏ឈរសម្លឹងមកនាងដែរបបូរមាត់ប្រុសគង្គាកំរើកដោយស្វែងប្រវត្តិស៊ីម៉ាអូនបងគង្គាកំឡោះក្រមុំទាំងពីរស្ទុះរកគ្នាទាំងរំភើបគង្គាលាតរង្វង់ដៃទទួលរាងកាយដ៏ច្រឡឹងរបស់ស៊ីម៉ាស្រស់ស្រីរំជួយចិត្តលែងអៀនខ្មាស់ផ្ដូរខ្លួនក្នុងរង្វង់ដៃកំឡោះរូបស្អាតដូចចិត្តអ្នកទាំងពីរញាប់ញ័រគង្គាអើខ្នងតូចតាន់គេទាំងពីរមិនដែលនិយាយរកគ្នាឲ្យបានជិតស្និទ្ធមែនតែថ្ងៃនេះគេប្រៀបដូចជាសង្សារមីគូដែលស្គាល់ចិត្តគ្នាយូរហើយដែរ
ស៊ីម៉ាអភ័យទោសបងផងព្រឹកមិញបងមិនគួរមានសម្ដីមិនគួរបីជាមួយនឹងអូនសោះស៊ីម៉ាអូនខឹងបងទេស្រីតូចក្រវីក្បាលតែស្រីស្រស់សំងំសុខក្នុងទ្រូងនាយគង្គាអោបថើបភក្ត្រដ៏ស្រស់របស់វលៈដោយក្តីពេញចិត្តស៊ីម៉ាពោលតិចតិចថាអូនមិនដែលនឹកស្មានថាមានថ្ងៃនេះទេបងគង្គាសូមបងប្រណីអូនផងណាស៊ីម៉ាស្នេហាមានអានុភាពខ្លាំងជាងអ្វីៗទាំងអស់ព្រោះស្នេហាបញ្ចូលបេះដូងពីរឲ្យរលាយចូលតែមួយបានបងគង្គាស្នេហាមានតិចណាស់បងវាតិចជាងការរាប់អានស្មោះត្រង់ទៅទៀតស៊ីម៉ាបងមិនដែលមានស្នេហាដែលមានការបោកប្រាស់ទេពេលជួបអូនបងស្រឡាញ់អូនណាស់សេចក្តីស្នេហាអាចលើកស្ទួយមនុស្សឲ្យខុសពីធម្មតាគង្គាផ្ដិតបបោមាត់មកគ្រូបបោមាត់ស្រីដោយព្រឺព្រួយចំណែកដង្ហើមស៊ីម៉ាមានដង្ហើមញាប់ពិបាកក្នុងខ្លួនគេមើលមកកំឡោះក្រមុំទាំងពីរដូចមនុស្សតែម្នាក់ដែលរលីសាចូលគ្នាកំពុងស្ថិតនៅក្នុងភាពអនន្តណ្ដងស្រាប់តែមីកូនចង្រៃសែនរន្ធត់និងសម្ដីដូចផ្គររបស់កហបតីរងស៊ីម៉ានិងគង្គាលរបូតដៃពីគ្នាស៊ីម៉ាងើបមុខសម្លឹងបៃតាដោយផាត់ភ័យលោកប៉ាលោកកហបតីនិងបាវបំរើចំណិត4រូបមៀតដូចយៈឈរច្រែងសង្ហាភ្នែកសម្លក់កូនស្រីសឹងស៊ីសាច់ហត់ឈាមក៏រលាស់ខ្សែតៃវ័នខ្វាក់ខ្វាប់លើរាងកាយបុត្រីស៊ីម៉ារមូលខ្លួនគង្គាអាណិតសង្សារខ្លោចចិត្តយកខ្លួនទៅពាំងរងរំពាន់ខ្សែតៃរបស់កហបតីចិត្តមាលោកមាស្ដាប់ខ្ញុំសិនខ្ញុំស្រឡាញ់អូនស៊ីម៉ាដោយស្មោះកហបតីយកស្បែកជើងឈូសមុខគង្គាយ៉ាងដំណំគង្គាឈឺចាប់ពេញខ្លួនទម្ងន់ជើងរបស់កហបតីរងមិនមែនធម្មតាទេហើយស្បែកជើងរបស់គាត់មានបន្លាតូចៗអាថោកទៀតឯងថ្លឹងធំប៉ុណ្ណាបានជាហ៊ានស្រឡាញ់កូនស្រីអញប៉ាអាណិតកូនផងស្នេហាកូនជាស្នេហាបរិសុទ្ធមីកូនក្បត់ចិត្តអើនាងកាត់ទៅរកម្ដាយឯងឬអញមិនឲ្យនាងឯងស្រឡាញ់សត្វចន្លេនោះទេស៊ីម៉ាអបជើងបៃតាយំសឹកសួរលោកប៉ាការពិតបងគង្គាមានកម្រិតវិជ្ជាខ្ពស់ណាស់គាត់ជាកូនអ្នកមានសម្បត្តិដ៏ស្ដុកស្ដម្ភនៅចំការកស៊ូជប់កាហបដៃប្រែមុខមកសួរគង្គាយ៉ាងរហ័សគង្គាឯងជាកូនអ្នកមានស្ដុកស្ដម្ភហេតុអីក៏ឯងមកបើកឡានឲ្យយើងទៅវិញគង្គាលៀបទឹកមាត់បានលោកមីខ្ញុំអាណិតតសែតដែលមានជំងឺមកបើកឡានជូនលោកមិនកាតក៏ខ្ញុំសំខ្លួនមកបើកចំនួនលោករងមិនងាយជឿប្តីប្តាទេលោកយល់ថាអ្នកកំឡោះនោះប្រកាសជាមានកំណត់អ្វីអានកំបាំងមកលើគ្រូសាគេគេច្បាស់ជាធ្វើភារកិច្ចដើម្បីស៊ើបការមិនខានកាហបដៃឈួងអាលពុកមាត់តិចតិចមួយស្របទៅសួរណាស់ហើយយើងមិនហានខាត់ឯងតាំងពីទេតែយើងចង់ដឹងច្បាស់ពីប្រវត្តិឪពុកម្ដាយឯងធម្មតាកូនស្រីមុននឹងទុកដាក់កូនចៅមើលផៅសន្តានបាទត្រូវហើយលោកឪពុកខ្ញុំឈ្មោះប្រសិទ្ធជាប្រធានចំការកស៊ូកាហបដីរងសើចសប្បាយចិត្តបំផុតខុសប្លែកពីដំបូងអូឯងជាកូនលោកប្រសិទ្ធជាសទ្ធិមានទ្រព្យសម្បត្តិល្បីលេខ2ក្នុងប្រទេសខ្មែរនោះឬគង្គាគង្គាភ្ញាក់ព្រឺតប្រមាណដឹងថាឪពុកគេមានសម្បត្តិប៉ុណ្ណាទេទើបតែលើកាហបដីពូលជាលើកទី1នារត្រីនេះខ្លាលក្ខចង្គមលើកបុត្រីនិងអ្នកកំឡោះឲ្យឈរហើយពូលយ៉ាងពិរោះថាក្មួយប្រុសមានបាក់សិតដែលឯងចេញចូលផ្ទះមានបានគ្រប់ពេលហើយអាចនាំស៊ីម៉ាដើរលេងតាមចិត្តគូសង្សារទាំងពីរសម្លឹងមុខគ្នាដោយត្រេកអរហួសនិស័យស្នាមស្នេហ៍មិនលុបចិត្ត
កាហបដីរងអង្គុយក្នុងបន្ទប់ទទួលភ្ញៀវហាក់ដូចជារងចាំមើលផ្លូវនរណាម្នាក់សំឡេងរថយន្ត Mercedes ដែលឈប់នៅមុខវិមានវាតាមុខស្លក់ចូលមកក្នុងផ្ទះយប់មិញគេមិនបានមកសម្រាប់ផ្ទះទេព្រោះគេជាប់ចុះប្រតិបត្តិការតាមផ្ទះធរការធំធំចាប់លបែងស៊ីសងព្រោះបណ្ដោយឲ្យកាហបដីម្នាក់ទៅចាប់មានមួយចំនួនតូចទទួលសំណូករបស់ធរការធំធំម្លោះហើយវងលបែងធំធំនៅតែមានបាក់យ៉ាងគគ្រឹកគគ្រេងអ្នកខ្លះលេងចាញ់លបែងឆ្លោះប្តីប្រពន្ធលេងលះគ្នាខ្លះទៀតលេបថ្នាំសម្រាប់ខ្លួនព្រោះយកលុយជាតិមកលេងលបែងស៊ីសងខ្លះទៀតរត់ចោលស្រុកព្រោះតែរលីទ្រព្យសម្បត្តិប្តឹងផ្ដាល់ដល់តុលាការហើយដល់ធ្វើការស៊ើបអង្កេតមូលហេតុធំមកពីលបែងស៊ីសងនោះវាតារុញទ្វារចូលក្នុងបន្ទប់សាឡុងឃើញឪពុកអង្គុយធ្វើមុខមមគេក៏មិនហ៊ានសួរនាំដែរគេបោះចំហៀនតម្រង់ទៅបន្ទប់ឈប់សិនវាតាលោកប៉ាមានការអីហ៎លោករងឆ្លើយបើគ្មានការអញមិនហៅឯងទេវាតាដើរមកអង្គុយទល់មុខបៃតាលោករងសម្លឹងមុខកូនយ៉ាងយូរធ្វើឲ្យនាយដូចជាផ្អើលខ្លះដែរឯងមានមិត្តភក្តិធ្វើប៉ូលីសទេបើឆ្លើយតើអត់ដូចជាពិបាកព្រោះមានអ្នកឲ្យការមកឪពុកគេថាគេឧស្សាហ៍ចេញចូលក្រសួងចារកម្មសម្ងាត់ណាស់បាទមានល្អឯងត្រូវយកមិត្តឯងធ្វើជាខ្នងក្នុងមុខរបររកស៊ីរបស់យើងវាតាញុយចិញ្ចាមលោកប៉ាកូនទៅនឹងស្គាល់គេខ្លាចអើឯងនិយាយមិនហ៊ានតើឯងតាក់ទងជាមួយប៉ូលីសមានប្រយោជន៍អីបើមិនយកគេធ្វើខ្នងមានតែឯងរាយការណ៍ពីក្រុមឲ្យគេមកសម្លាប់អញព្រោះការតាក់ទងរបស់ឯងនឹងពួកនេះមិនធម្មតាទេវាតាបែកញើសប៉ិនប៉ិនក្រពោតនាយខំសម្រួលខ្ញុំនឹងសាកល្បងធ្វើតំណាក់តំណងជាមួយប៉ូលីសឲ្យកាន់តែស្និទ្ធថែមទៀតសូមលោកប៉ាអឺឥឡូវអញទុកចិត្តឯងតែត្រូវនាំក្លឹមច័ន្ទយកទៅកំពង់សោមឲ្យបានក្នុងថ្ងៃនោះតែម្ដងហើយបើផែនការនោះបរាជ័យឯងត្រូវស្លាប់បញ្ជាលោកប៉ាដូចជាដាច់ខាតពេកហើយតែវាតាជាកូនប្រុសមិនខ្លាចនឹងកិច្ចការនេះទេប៉ាហាហាក្លាហានអញ្ចឹងបានសំជាកូនប្រុសរបស់ប៉ាហាហាឥឡូវឯងត្រូវរៀបចំចេញដំណើរភ្លាមទៅវត្ថុដ៏សំខាន់នោះត្រូវប៉ារៀបចំឲ្យតាំងពីយប់ឯងត្រូវការប្រមាណអ្នកទៅជាមួយដើម្បីការពាររបស់នោះ4អ្នកបានហើយប៉ាយកទៅប្រគល់ឲ្យកប៉ាល់ OX18 ដដែលលឺទេហើយឯងមិនត្រូវបង្អង់យូរពេកទេទូទាត់ជាលុយ10លានរៀលវាតាទទួលបញ្ជាឪពុកហើយដើរចូលទៅក្នុងបន្ទប់ផ្លាស់កោអាវហើយទៅរៀបចំខ្លួនចេញដំណើរវាតាភ្ជាប់ការតាក់ទងទៅគ្រប់កន្លែងពីបញ្ហាដឹកក្លឹមច័ន្ទទៅសៀមនោះប្រតិញ្ញុយពេកវាតារកកិនអីក៏មិនទាន់ដែរគេបើកឡានតិចតិចដើម្បីឆ្លៀតពេលភ្ជាប់ការតាក់ទងនឹងរដ្ឋមន្ត្រីវិជ័យដែលកាលពីមុនលោកជាស្នងការធំរបស់អ្នកតែពេលដែលលោកនិងវាតាធ្វើការបានល្អក្នុងក្រសួងឋានន្តរស័ក្តិរបស់លោកទាំងពីរបានឡើងធំទាំងវ័យនៅក្មេងខ្ញុំស្នងការវាតាលោករដ្ឋមន្ត្រីកាហបដីរងបានបញ្ជាឲ្យខ្ញុំដឹកក្លឹមច័ន្ទទៅកំពង់សោមដោយពុំឲ្យមានការឆ្លោះឆ្លួយចណៃខាតជើងនេះបើបរាជ័យគេនឹងសម្លាប់ខ្ញុំចាល់សំឡេងក្រងូឆ្លាយវាតាតើឯងអាចក្តោបពួកនេះបានទេលោករដ្ឋមន្ត្រីដើម្បីជ័យជំនះក្នុងករណីនេះយើងត្រូវនៅស្ងៀមសិនព្រោះខ្ញុំកំពុងតែស៊ើបរកមេធំរបស់វាដែលខ្ញុំសង្ស័យថាជាមេចោរភ្នំដងរែកដែលលោកបានឈោតមុខកាលពី20ឆ្នាំមុននោះបានសេចក្តីថាយើងត្រូវចោះចាញ់សត្វតូចដើម្បីដណ្ដើមយកធំមែនទេវិតាឥឡូវយើងសុកចិត្តឲ្យវាឈ្នះលើយើងចោះវិតាក្នុងរឿងក្លឹមច័ន្ទដើម្បីឲ្យវា
តើឯងមានប្រសិទ្ធភាពជីកស្មៅជីកទាំងរឹសអរគុណលោករដ្ឋមន្ត្រីខ្ញុំសូមលាហើយសូមមេត្តាប្រកបដោយជោគជ័យក្នុងដំណើរដឹកវត្ថុមានតម្លៃដែលច្បាប់ហាមឃាត់គេមកដល់កំពង់សោមដោយសុវត្ថិភាពបានបញ្ជូនរបស់សំខាន់ដល់ថៅកែសៀមហើយរាប់លុយគ្រប់ចំនួន10លាននៅលើកប៉ាល់ OX18 ពួកបាវថៅកែឆៃហ្វុងឈរកាន់កំភ្លើងត្រីបត្រាខ្លាចវេតាយករបស់ពំសិតមកឲ្យវេតាមិនព្រឺរោមនឹងពួកអាកពិនេះទេថៅកែធំមានការស្ងើចសរសើរនាយយ៉ាងខ្លាំងព្រោះវេតាឆ្លាតហើយអង្អាចមិនខ្លាចញញើតអ្វីទាំងអស់មិនលោកត្រឹមត្រូវហើយឬច្បាស់លាស់ហើយខ្ញុំទៅវិញហើយវាតាហើយក៏រងលុយទៅឲ្យបំរើរបស់កាបដីរងអាចឆៃសម្លឹងមុខចវាយអ្នកប្រុសបានមកដល់កំពង់សោមគួរតែស៊ីផឹកក្លែមស្រីស្អាតស្អាតម្ដងទេនាយប្រលួងជើងអែបអបបន្តិចវាចាទាំងធ្វើដៃជើងអ្នកប្រុសស្រីស្រីនៅកំពង់សោមស្អាតស្អាតអស់ចាបានអ្នកប្រុសត្រូវការខ្ញុំបានទៅហៅឲ្យភ្លាម4ឬ5អ្នកក៏បានដែរវាតាប្រមានពួកអ្នកលេងទាំងអស់នោះដែរជាមួយគ្នាកំសោនិយាយរឿងស្រីរកស៊ីខុសច្បាប់អស់ទាំងនេះពេកវើយបញ្ជាលោកប៉ាឲ្យឆាប់ត្រឡប់ទៅវិញតែបើពួកឯងចង់សប្បាយឯងយកលុយឲ្យដាក់ផឹកតែកំណត់ពេល1ម៉ោងត្រូវមកវិញពួកទាំង4អររខិបរខប់យកលុយពីវេតាហើយនាំគ្នាដើរទៅស៊ីផឹកយ៉ាងសប្បាយវេតាអង្គុយស្រស់ស្រូបបាយក្នុងហាងក្បែរផ្សារតែម្នាក់ឯងគេពុំចូលចិត្តភាពរញ៉េរញ៉ៃទេនេត្រាទាំងគូដែលស្ថិតនៅក្រោមវ៉ែនតារៃប៉ាន់ដាសង្ហាវាតាឃើញប្រុស2នាក់មានធំពាក់អាវចំហទ្រូងបញ្ចេញរោមទ្រូងគួរឲ្យខ្លាចដើរក្រឡែង4-5សានៅមុខហាងបាយដែលអ្នកបរិភោគវាតាញញឹមគោះចានហៅអ្នកបម្រើកត់លុយរុចដើរតម្រង់រកឡានូទីនោះនាយឆ្លើយប្រលូងនៃឆៃនៃគក់នៃចាំជាស្រេចមុខម្នាក់ម្នាក់ក្រហមងាំងធំក្លិនស្រាវហូងវាតាពោលដោយក្តៅក្រហាយស៊ីផឹកដោយពួកឯងបើមានការអីច្បាស់ជាស្នូលជើងហើយថ្ងៃនេះជាពំរួយពីបង្ហូរឈាមគ្នាទេពលរួយវាតាបញ្ជារថយន្តដោយគីហោះចាញ់ភ្លាមធ្វើឲ្យអា4អ្នកញាក់ស្មាដូចជាភ័យភ័យរថយន្តបាក់មកដល់ព្រៃស្ងាត់ស្រាប់តែផាំងផាំងកង់ឡានបែកវាតាលន់មាត់ដៃត្រង់ក្រាន់បាគេបញ្ឈប់ឡានភ្លាមពួកអ្នកលេងនៅលើឡានប្រុងប្រៀបស្ដាប់បញ្ជាចវាយផាំងក្របហើមកបុកកញ្ចក់ឡានបែកខ្ចាយវាតាក្រាបភ្លឹបគេបើកទ្វារឡានយ៉ាងរហ័សហក់ចុះមកច្រែងយ៉ាងសង្ហាពលសំដីយ៉ាងខែងចិនកូនប្រុសចាញ់ភ្លាមអ្វីកំលាក់មុខដោយពង្រូលលេងគ្នាដឹងសល់ខ្មៅមើលអ្នកលេងក្រុងកំពង់សោមរកស៊ីបានតែឆ្មក់ចាប់សំដីគេលឺសំណើចហាហាហាដោយរលាក់ទឹកពីក្អមជន4រូបសក់រូនក្រញាញ់ខ្មៅដូចធ្យូងរត់ព្រឹបព្រឹបចេញមកពីគុំព្រៃក្បែរផ្លូវថ្នល់អូនៅក្មេងណាស់កុំរៀនសម្ដីឆ្លោះពេកនោះណាមិនស្គាល់អាត់4ក្រុងកំពង់សោមវាតាញាក់ស្មាពេកមាត់អាត់4អូមានអីដែលគួរអស្ចារ្យតែអាត់និមិត្តរូបតែសញ្ញលឹកបៀដែលបង្ហាញថាគ្មានអ្វីលើស៊ីឈ្នះទាំងអស់តែអាត់4នោះគឺជាពន្លកអត់ណីដែលគំរាមកំហែងគេឯងតែប៉ុណ្ណោះចំពោះយើងសូមស្វាគមន៍ដោយរីករាយ